ហើយក៏បានរួចរាល់ហើយចាតោះលក់ទាំងអស់គ្នាថ្ងៃនេះយើងមានមុខម្ហូបថ្មីតែឃើញក្បាលហើយរែងចឹងមិនបុកល្ហុងទេណាចង់ប្រាប់អ្នកទាំងអស់គ្នាថាថ្ងៃនេះខ្ញុំនឹងធ្វើត្រីកប់ចាត្រីកប់ស្លឹករមៀតគ្រឿងផ្សំមានដូចជាត្រីចង្វាលាយជាមួយនឹងកំពឹសទូចហើយអង្ក្រងស្លឹករមៀតចាហើយគល់ស្លឹកគ្រៃម្ទេសស្លឹកក្រូចសើចទំមៀតខ្ទឹមសប្រហុកចឹងឥឡូវយើងមកមើលពីរបៀបធ្វើរបស់គ្នាបន្ទាប់ពីយើងចិញ្ច្រាំប្រហុករួចហើយយើងចាក់វាទុកក្នុងចានបន្លែសិនដើម្បីយើងធ្វើការបុកគល់ស្លឹកគ្រៃចានេះគល់ស្លឹកគ្រៃយើងបានរៀបបានដាក់ចូលទៅក្នុងប្រហុកដែលយើងបានចិញ្ច្រាំទុកបាញ់មិញហ្នឹងចឹងបន្តមកទៀតយើងចាក់ត្រីជាមួយនឹងអង្ក្រងយើងចាក់ចូលគ្នាម្សៅស៊ុបរ៉ូឌីស្ករសច្បាច់ក្រូចឆ្មាចូលរសជាតិត្រីកប់នេះដែរតើតាវាមានរសជាតិជូរអែមប្រៃបន្ទាប់ពីយើងបានលាយគ្រឿងវារួចរាល់អស់ហើយអញ្ចឹងយើងទុកវាម្ដងសិនហើយយើងមករៀបស្លឹករមៀតចាការដុតនេះដុតលើស្លឹករមៀតវារាវឈ្ងុយហើយក៏បានរួចរាល់ហើយចាតោះលក់ទាំងអស់គ្នា